ូពេដេញជុលមាត់កូនម៉ាក់អីកូនអូនបាត់ហើយមើលមើលម៉ាក់តិចមើលបាទចែកូនបាទម៉ាក់បាទកូនឯងបាច់ពងដាច់ពូចប៉ាឡើយកូនប៉ាខ្ញុំប្រាប់បាច់មើលឈោមមើលឈោកំពស់ប៉ុណ្ណាអាឆ្លើយឆ្លើយណាខ្ញុំអត់ឯងមក